រថយន្តស្រីទំនើបបុកនឹងកិនស្លាប់បុរសម្នាក់ភ្លាមៗ បុរសម្នាក់បើករថយន្ត Ford Raptor ពណ៌សពាក់ស្លាកលេខភ្នំពេញ PBP កៅ165ក្នុងល្បឿនលឿនក៏ជ្រុលចង្កូតបុកជាមួយម៉ូតូមួយគ្រឿងខណៈប្រុងនឹងបត់ត្រឡប់ក្រោយបណ្ដាលឲ្យគៀបជាប់ម៉ូតូនិងមនុស្សជាប់ក្រោមកង់រថយន្តដោយម្ចាស់ម៉ូតូត្រូវបានស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុផងដែរហេតុការណ៍នេះស្ថិតតាមបណ្ដោយផ្លូវព្រះមនីវង្សកែងផ្លូវ300ហុកក្នុងសង្កាត់បឹងកេងកង រាជធានីភ្នំពេញនាវេលាម៉ោង10:22យប់ថ្ងៃទី6ខែកញ្ញាឆ្នាំ2022ក្រោយពេលកើតហេតុសមត្ថកិច្ចជំនាញចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចុះមកធ្វើការវាស់វែងយករថយន្តនិងម៉ូតូទៅរក្សាទុករងចាំការដោះស្រាយនៅពេលក្រោយរីឯសាកសពពុំមានឯកសារសម្គាល់អត្តសញ្ញាណឡើយត្រូវបានរថយន្តដឹកសពយកទៅតម្កល់នៅឯវត្តមួយកន្លែងផងដែរ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រីវិយូសាលារៀនត្រីវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រីវិយូមានបញ្ចុះតម្លៃ10%ទៅដល់ 30% ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម
0774338439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ